ចាបងប្អូននេះខ្ញុំមកបេះស្លឹកឫស្សីយកទៅវិចនឹងកបងណាបងប្អូនហើយឫស្សីនេះផ្ទះចាផ្ទះពូរបស់ខ្ញុំមានហើយឫស្សីចិនអ្នកខ្លះហៅឫស្សីផ្អែមអីចឹងណាស្លឹកវាធំធំយើងអាចវិចនំបានចាចេញពណ៌ខៀវមកតិចតិចហើយបងប្អូនវាចេញពីស្លឹកឫស្សីហ្នឹងតែពេលដែលវាតិចខ្លាំងទៅគឺវាចេញពណ៌មកអស់ចាបងប្អូនទាំងអស់គ្នាខ្ញុំមកដុតសបកកើយកធ្វើទឹកកបងសម្រាប់ធ្វើនំកបងណាបងប្អូនដែលបងប្អូនយើងភាកច្រើនស្គាល់ថានំចាំងណាចាខាងខ្ញុំគេហៅនំកបងហើយដើម្បីបានកបងយកទៅធ្វើនំគឺខ្ញុំត្រូវយកមកដុតសបកកើនេះដើម្បីយកផេះវាទៅរាវយកទឹកកបងណាបងប្អូនហើយនេះសបកផ្លែកើនេះផ្លែកើបងប្អូនប៉ុន្តែខ្ញុំបេះសាច់ខាងក្នុងវាចេញអស់ហើយនៅទៅសបកនេះគឺខ្ញុំហាលទុកណាអញ្ចឹងពេលយើងត្រូវការទឹកកបងយើងយកវាមកដុតនេះសាច់កើដែលយើងយកទៅធ្វើថ្នោយធ្វើពូកអីសម្លៃវាបងប្អូនសម្លៃផ្លែកើហ្នឹងឯងអានេះវានៅជាប់ខ្លះនេះអញ្ចឹងខ្ញុំយកសបកវានេះខ្ញុំត្រូវការសបកវានឹងសបកផ្លែកើបងប្អូនណាហើយកបងយើងអាចធ្វើបានច្រើនមានទាំងផ្លែកើសបកផ្លែកើសបកចេកចាស្លឹកកើឬក៏ផ្ទីបន្លាអីចាអញ្ចឹងថ្ងៃនេះខ្ញុំយកសបកកសបកផ្លែកើយកមកដុតធ្វើទឹកកបងដើម្បីយកធ្វើនំឥឡូវខ្ញុំរៀបចំដុតវាយើងដុតវាឲ្យឆេះអស់យកតែផេះវាណាបងប្អូនហើយយើងយកផេះវាហ្នឹងទៅរាវទឹកទៀតអាវាដុតក្នុងចានដែកអីមួយអញ្ចឹងទៅកុំឲ្យយើងពិបាកចោលផេះវាធ្លាក់ទៅជាមួយដីណាបងប្អូនកងវាដុតដូចភ្នក់អញ្ចឹងមិនម៉េចដុតវាឲ្យឆេះអស់ព្រោះយើងត្រូវការយកផេះវាសបកផ្លែកើនេះពេលដែលធ្វើនំទៅលឺចាស់ចាស់គាត់ថាទឹកកបងហ្នឹងវាធ្វើឲ្យរាងខៀវអង្គរបងប្អូនបាល់សបកចេកគាត់ថាធ្វើឲ្យសាច់កបងឬក៏សាច់នំហ្នឹងពណ៌រាងក្រហមអានឹងខ្ញុំក៏អត់ដឹងដែរគាត់ប្រាប់តតគ្នាមកអញ្ចឹងណាតែអញ្ចឹងឥឡូវសបកកើនេះខ្ញុំដុតវាឆេះចិត្តអស់ហើយបងប្អូនវានៅខ្ជូងឡើយអញ្ចឹងយើងដុតវាតតែឆេះឲ្យវាឆេះខ្លាយទៅជាផេះណាទុកឲ្យវាឆេះទៅសោះខ្លាយជាផេះទៅចាំយើងយកផេះហ្នឹងទៅរាវក្នុងរាវទឹកហើយយើងយកទឹកវាទុកឲ្យរងផ្លាដាក់ត្រាំអង្ករចាវារៀងច្រើនដាក់កាលបន្តិចប៉ុន្តែសូមសរសើរចាស់ចាស់មែនតើដែលគាត់ចាដឹងពីវិធីធ្វើបែបណាបែបណាបងប្អូនខ្ញុំរាល់វីដេអូទាំងអស់ដែលខ្ញុំធ្វើតាមចាស់ចាស់គាត់ប្រាប់ជាពិសេសយាយរបស់ខ្ញុំណាខ្ញុំតែងតែស្ញោចសរសើររហូតថាហេតុអីបានជាចាស់ចាស់គាត់ចារនឹកធ្វើអញ្ចេះធ្វើអញ្ចោះមកបានល្អម្លេះដូចនំហ្នឹងអញ្ចឹងចាគាត់ដឹងថាសបកកើនេះធ្វើនំកបងទៅល្អចាសបកចេកសបកដើមផ្ទីបន្លាអីចឹងយកមកធ្វើកបងធ្វើនំបានដែរអញ្ចឹងណាបងប្អូននេះឥឡូវវាឆេះទៅសោះប៉ុណ្ណឹងបានហើយខ្ញុំបលុតវាហើយយើងយកផេះហ្នឹងទៅរាវមួយទឹកទៀតណាឥឡូវបលុតវាសិនចឹងខ្ញុំយកធ្យូងក៏ដូចជាផេះដែលយើងដុតបាញ់មិញហ្នឹងយកមកដាក់រាវក្នុងទឹកបងប្អូន
នៅរៀងក្តៅខ្ញុំរាវវាហើយបានខ្ញុំត្រងតែត្រងហើយបានខ្ញុំយកវាទៅទុកឲ្យវារងខ្លាំងតែអញ្ចឹងឥឡូវនេះខ្ញុំរាវទឹកខោយបងប្អូននេះមើលទៅឡើងខ្មៅបងប្អូនចា៎ពិសារតែវាមានធ្យូងមានផេះអីអញ្ចឹងណាចា៎ឥឡូវនេះខ្ញុំយកវាមកត្រងត្រងយកកាកធ្យូងកាកអីនឹងចេញយើងត្រងវានេះមិនមែនត្រងប៉ុណ្ណឹងហើយហើយណាបងប្អូនចាត្រងប៉ុណ្ណឹងហើយគឺយើងរងចាំឲ្យវារងថ្លាយើងចាក់ទឹកហ្នឹងយកទៅត្រាំក៏គឺយើងត្រងម្ដងទៀតណាហើយយើងត្រងពេលហ្នឹងគឺត្រងយកតែទឹកថ្លាថ្លាទេយើងលែងយកត្រងយកកាកខ្ជុំកាកផេះអីនេះទៀតហើយហើយការទុកឲ្យវារងថ្លានេះវាយូរម៉ោងដែរចាដូចខ្ញុំនេះខ្ញុំបត់ក្បងពេលល្ងាចអញ្ចឹងតើទៅពេលព្រលឹមឡើងបានខ្ញុំយកទឹកក្បងហ្នឹងទៅដាក់ត្រាំកោបងប្អូនអញ្ចឹងការដែលយើងត្រងនេះគឺយើងត្រងយកអាខ្ជុំធំធំហ្នឹងចេញសិនអញ្ចឹងឥឡូវនេះប៉ណ្ណេះសិនអញ្ចឹងខ្ញុំយកទឹកដែលត្រងបានហ្នឹងយកទៅទុកឲ្យវារងខ្លាហើយដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំធ្វើនេះនៅពេលល្ងាចតើតែពេលព្រលឹមឡើងបានខ្ញុំស្រិតយកទឹកខ្លាហ្នឹងទៅត្រាំកោណាចាបងប្អូនសម្រាប់ទឹកក្បងដែលខ្ញុំទុកមួយយប់ហ្នឹងឥឡូវវារើងបានប៉ុណ្ណេះតែខ្ញុំយកវាមកត្រងមកសាទៀតនិយាយទៅយើងត្រងវាច្រើនដងដែរហ្នឹងណាចាយើងចាក់វាថ្នមថ្នមទៅដើម្បីត្រងឲ្យយកអាកំតិកកំទីផេះយើងនេះផេះជុំអីហ្នឹងតែវានៅតែដោយបងប្អូនបើមិនវាយើងត្រងនឹងកណាត់អំពីលែងដោយតែយើងត្រងនៅត្រងចេះអានេះសំណាញ់វាញឹកទេនេះតែនៅតែដោយទៅហ្នឹងឃើញទេនៅតែដោយទៅទៀតនេះចាអញ្ចឹងឥឡូវនេះខ្ញុំយកកបោមករាវជាមួយនឹងទឹកកបងហ្នឹងមកសាទៀតហើយចាំពេលដែលយើងត្រាំកោចាំយើងត្រងវាមកសាទៀតណាបងប្អូនឥឡូវខ្ញុំយកកបោមករាវសិនកបោយើងដាក់វារៀងច្រើនបន្តិចទៅចាទឹកទឹកនេះប្រហែលជាមួយលីត្រកន្លះណាបងប្អូនចឹងខ្ញុំដាក់កបោហ្នឹងមកចុងសព្រីហើយខ្ញុំថែមបន្តិចទៀតពូកបោវាមានជាតិប្រៃណាហើយយើងរាវកំបោជាមួយទឹកហ្នឹងឲ្យវារលាយបន្ទាប់មកគឺយើងត្រូវការទុកវាឲ្យរងថ្លាហើយបានយើងយកទឹកថ្លាហ្នឹងទៅដាក់ត្រាំក្នុងអង្ករចាឥឡូវខ្ញុំរាវវាសិនតែអញ្ចឹងខ្ញុំកោកបោកំបោរហ្នឹងគឺកំបោរយាយតាយើងពីសាមលូណាបងប្អូនដែរគាត់ដុតពីសបកងាវសបកលីហីចាអញ្ចឹងយើងយកវាមកលាយជាមួយនឹងទឹកក្បងហ្នឹងឯងមិនកំបោរគេធ្វើផ្ទះហីណាបងប្អូនបោរលោកយាយលោកតាយើងគាត់ពីសាមលូហ្នឹងឥឡូវខ្ញុំរាវវារាវល្អពេញហ្នឹងហើយនេះរលាយអស់ហើយអញ្ចឹងខ្ញុំទុកវាឲ្យរងខ្លាសិនខ្ញុំទុកវាតែមួយផ្លែទៅវារងហើយ10នាទី20នាទីអីទៅចាឥឡូវខ្ញុំយកអង្ករតណើបមកដាក់ត្រាំមួយទឹកក្បងហ្នឹងបងប្អូនហើយខ្ញុំអត់លាងអង្ករតណើបនេះទេដោយសារតែនៅពេលដែលយើងត្រាំទឹកក្បងហើយគឺយើងយកអង្ករនេះទៅលាងទៀតណាបងប្អូនតែបើបងប្អូនលាងសិនក៏បានដែរខ្ញុំអង្ករតណើបនេះគឺអង្ករតណើបផ្ទះខ្ញុំទេអញ្ចឹងហើយខ្ញុំអត់លាងទេតែបើយើងទិញពីផ្សារពីអីមកលាងណាបងប្អូន
ឹងអង្ករនេះចំនួន1គីឡូ1គីឡូអង្ករហើយខាងនេះវិញគឺជាទឹកក្បងដែលខ្ញុំរាវជាមួយកបោឥឡូវវារើងខ្លាញ់អញ្ចឹងខ្ញុំយកវាមកដាក់5អង្ករហើយខ្ញុំត្រងវាម្ដងទៀតហ៎បងប្អូនចាក់វាថ្នមថ្នមមកកុំឲ្យវាដោយកតិចកទីនៅខាងក្រោមនោះនិយាយទៅវានៅតែដោយនឹងគាត់ថាយើងជាយាមចាក់វាតិចតិចណាបងប្អូនណាបងប្អូនត្រងកណាត់នឹងស្អាតហ្មងតែខ្ញុំអត់មានកណាត់ស្អាតត្រងអញ្ចឹងខ្ញុំត្រងនឹងកត្រងបែបហ្នឹងហើយខ្ញុំធ្វើការត្រាំវារយៈពេល5ម៉ោងបងប្អូនខ្ញុំត្រាំកោជាមួយទឹកកំបុកហ្នឹង5ម៉ោងចាំបងប្អូនអាចត្រាំយូរជាងហ្នឹងក៏បានដែរអ្នកខ្លះគាត់ធ្វើពីល្ងាចអីគាត់ត្រាំពីល្ងាចតរព្រលឹមឡើងបានគាត់ចាប់ដើមលាងកោយកទៅវិចណាចាខ្ញុំធ្វើពេលថ្ងៃខ្ញុំត្រាំវា5ម៉ោងគាត់ដាក់ទៅវារៀងប្រែពណ៌នេះបងប្អូនកាលណាប្រែពណ៌អញ្ចឹងមានន័យថាទឹកកំបុកយើងវាចូលអង្គចាំបើវាអត់ប្រែពណ៌ទេគឺវាអត់ចូលទេការត្រាំកោនេះគឺយើងប្រើពេលយូរប៉ុន្តែនៅពេលដែលយើងយកទៅស្ងោគឺអត់យូរទេស្ងោតែមួយផ្លែឆ្អិនហើយតែអញ្ចឹងខ្ញុំកោវាតែប៉ុណ្្នេះទេហើយបន្ទាប់មកគឺយើងទុកវានៅធម្មតាអញ្ចឹងបងប្អូននៅស្ងៀមត្រាំកោធម្មតាអញ្ចឹងទៅរយៈពេល5ម៉ោងក្រោយបានខ្ញុំយកវាទៅលាងណាបងប្អូននេះខ្ញុំមកបេះស្លឹកឫស្សីយកទៅវិចនឹងកបងបងប្អូនហើយឫស្សីនេះផ្ទះចាស់ផ្ទះពូរបស់ខ្ញុំមានហើយឫស្សីចិនអ្នកខ្លះហៅឫស្សីផ្អែមអីចឹងណាស្លឹកវាធំធំយើងអាចវិចនំបានហើយពេលវិចនំទៅឃ្លូស្អាតអូបងប្អូនមើលស្លឹកនេះធំធំមែនទេនេះស្លឹកឫស្សីបងប្អូនប៉ុនប៉ុនបាតដៃហើយអូនស្លឹកឫស្សីបងប្អូនធំធំណាស់ចឹងມັນវិចនំកើតណាម្នាក់នេះស្លឹកវាអូអាមួយនេះវិញកាន់តែធំទៀតនេះវានៅទំពាំងអូយអានេះវិញធំមែនតែនហ្មងនេះបងប្អូនមួយស្លឹកឫស្សីចង់ធំយើងមកខ្ញុំទៀតនេះមកនេះធំជាងបាតដៃខ្ញុំហ៎បងប្អូនឃើញហ៎ដាក់បាតដៃទៅតូចជាងស្រកស្រីអូមកញ៉េល្អណាស់ចាបងប្អូនឥឡូវខ្ញុំបានយកស្លឹករស្សីនេះមកដល់ផ្ទះហើយខ្ញុំយកវាមកកាត់
ដើម្បីយកទៅលាងទឹកសម្អាតសិនណាមុននឹងយើងយកវេចនំអូស្លឹកអស័យនេះវាមានណាកន្លែងតនងវានេះហើយនេះតែដែលវាចេញពីមែកវាមកហ្នឹងវាមានតនងឡៃនេះអញ្ចឹងអាតនងហ្នឹងវារឹងហើយយើងនេះទៅវាដាច់អញ្ចឹងយើងយកវាមកយើងកាត់វាចេញកាត់តនងហ្នឹងចេញនិយាយទៅកាត់អាកន្លែងរឹងខាងមុខហ្នឹងចេញព្រោះកុំឲ្យបត់ទៅវាបែកស្លឹកហ៎បងប្អូនឯកតុយស្រួយវានេះកាត់ចេញបន្តិចដែរតើចាក់គ្រប់ស្លឹកឫស្សីទាំងអស់ហ្នឹងគឺយើងធ្វើបែបហ្នឹងស្លឹកនេះធំធំមកបងប្អូនមើលនេះមកស្លឹកមកស្លឹកគឺធំធំហ្មងស្លឹកឫស្សីនេះអញ្ចឹងយើងវេចនំយើងអត់ចាំបាច់ដាក់2 3ស្លឹកអីហើយយើងប្រើតែមួយគឺវេចបានហ្មងឃើញអត់វាធំណាបាត់តូចតូចចេះយើងគាត់ដាក់ត្រួតគ្នា2បានវិចកើតអញ្ចឹងខ្ញុំដាក់ស្លឹកធំផ្សេងស្លឹកតូចផ្សេងចាំស្លឹករស្សីនេះខ្ញុំកាត់វាហើយខ្ញុំយកវាទៅលាងទឹកឲ្យស្អាតណាបងប្អូនព្រោះវាជាប់ដីជាប់អីអង្គរដែលខ្ញុំត្រាំ5ម៉ោងណាបងប្អូនឥឡូវខ្ញុំយកវាមកលាងយើងលាងវា3ទឹក4ទឹកអីទៅណាលាងវាឲ្យជ្រះអាទឹកក្បុងណាខ្ញុំភ័យថាលាងយ៉ាងទៅវាជ្រះជាតិក្បុងហើយវាអត់ជ្រះព្រោះវាជ្រាបទៅក្នុងអង្គររបស់យើងហើយចឹងខ្ញុំលាងម្ដងនឹងទៀតគឺ5ទឹកហ៎បងប្អូននិយាយទៅយើងលាងវាមកផ្លាទឹកប៉ុណ្ណឹងបានហើយវាជ្រះជាតិកបងដែរនៅក្រៅផ្នែកអង្គយើងណាអាវាចូលសាច់នៅខាងក្នុងនេះវាអត់បញ្ហាទេប៉ុន្តែកុំឲ្យវានៅច្រើនពេកណាលាងវាស្អាតចឹងទៅវិញហើយយើងសម្រស់ទឹកវាអាស្រស់ទឹកស្រួលវិញកុំឲ្យនៅទឹកបែកបបាច់ខ្ញុំចាក់ដាក់កូនល្អីអញ្ចឹងដើម្បីឲ្យវាស្រក់ទឹកទៅខាងក្រោមទៅវាស្រក់ទឹកល្អយើងស្រួលវិញបងប្អូនមានកញ្ច្រែងយើងដាក់កញ្ច្រែងក៏បានមិននៅក្នុងចានដែកអញ្ចឹងវានៅដាក់ទឹកខាងក្រោមទៅវិញទៅវាហូរទឹកទៅបបាច់បបាក់យើងចងអញ្ចឹងខ្ញុំមានខ្សែសម្រាប់ចងនំដែរបងប្អូនខ្សែនេះខ្សែចេកសតបចេកណាហ្នឹងយើងចងនំចាប់ឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមវិញឯងហើយស្លឹកណាដែលធំធំអញ្ចឹងគឺខ្ញុំប្រើតែមួយស្លឹកទេប៉ុន្តែស្លឹកណារៀងតូចតូចចាំយើងដាក់ត្រួតគ្នាពីរស្លឹកឬក៏បីស្លឹកតាមជាក់ស្ដែងតែបើបានស្លឹកធំចេះយើងវិចតែមួយបានហើយ
ហើយមុនដំបូងឡើយគឺយើងត្រូវបត់ស្លឹកឫស្សីហ្នឹងចាបត់វាបែបនេះរៀងដូចកន្ទោងអញ្ចឹងណាបន្ទាប់មកយើងដាក់អង្ករចូលអង្ករគឺយើងលៃលោកមកល្មមកុំឲ្យពេញពេកកុំឲ្យតិចពេកព្រោះមិនឲ្យខ្ចប់ទៅវាជិតណាបន្ទាប់មកគឺយើងបត់ស្លឹកមកបន្តិចចេះមកហើយយើងបត់វាមកអញ្ចឹងតោះយើងទាញស្លឹកឲ្យតឹងទាញស្លឹកឲ្យតឹងហើយយើងបត់វាមកហ្នឹងប៉ុណ្ណឹងហើយយើងចងវាទៅចាបងប្អូនឥឡូវនេះនំខ្ញុំវេចបានមិនតិចដែរនេះហើយມັນជាអ្នកស្អាតអីទេបងប្អូនព្រោះខ្ញុំក៏មិនជាអ្នកចេះវេចនំនឹងចំណាប់ចំនួនឯដែរគាត់ថាធ្លាប់ឃើញចាស់ចាស់គាត់វេចអញ្ចឹងតែខ្ញុំវេចបានគាត់ថាបើថាឲ្យស្អាតມັນស្អាតទេបងប្អូនណាចានេះឥឡូវខ្ញុំបង្ហាញបងប្អូនមួយចាស់សម្រាប់បងប្អូនដែរមិនទាន់ចេះណាហើយបើបងប្អូនអ្នកចេះហើយកុំភ្លេចជួយខមមិនប្រាប់ខ្ញុំផងថាវេចបែបណាឲ្យវាស្អាតចាព្រោះខ្ញុំវេចនេះມັນស្អាតទេបងប្អូនគាត់ថាខ្ញុំអាចវេចបានចាអញ្ចឹងខ្ញុំបត់ស្លឹកឫស្សីបែបហ្នឹងបងប្អូនស្លឹកឫស្សីបើធំចេះស្រួលវិញតែបើថាស្លឹករៀងតូចតូចចេះគឺយើងត្រូវត្រួតស្លឹកត្រួតអីវារៀងប្រហែលបន្តិចចាអញ្ចឹងយើងបត់វាអញ្ចឹងមកហើយបន្ទាប់មកគឺយើងដាក់អង្ករចូលក្នុងហ្នឹងអង្ករគឺយើងដាក់មកពេញចាមកពេញល្មមកកុំឲ្យពេញហៀពេកពេញប៉ុណ្ណឹងបងប្អូនបន្ទាប់មកគឺយើងចាប់ផ្ដើមខ្ចប់ស្លឹកហើយយកដៃតបៀតអញ្ចឹងហើយយកអានេះរុញខ្ចប់ទាញវាតែបន្តមកគឺយើងទាញស្លឹកទាញស្លឹកឲ្យតឹងហើយយើងបត់វាមកបត់វាតាមចែងនៃនំហ្នឹងទៅបន្តមកគឺយើងចងចងបើសិនជាបងប្អូនមានខ្សែចងពីយូរវាស្រួលទេតែបើអត់មានទេមានតែចាជំនួយការយើងគឺជើងតបៀតនៅជើងអញ្ចឹងទៅបានយើងស្រួលចងណាណាហើយបន្ទាប់មកយើងទាញវាចងចងវាពីរជុំអីទៅណាបងប្អូនឲ្យវាជាប់ដោយសារតនំនឹងវារៀងតូចតូចអញ្ចឹងហើយខ្ញុំឃើញចាស់ចាស់គាត់ច្រើនតែចងជាចង្កោមចង្កោមអញ្ចឹងណាបងប្អូននេះដូចខ្ញុំចងហើយអញ្ចឹងចងវាបតែចាបតែគ្នាមកចង្កោមមកចង្កោមអញ្ចឹងទៅអូខេធ្វើលក់គឺចងមួយដុំនោះវាជាកន្លះគីឡូឬក៏មួយគីឡូអញ្ចឹងណាចាអញ្ចឹងបែបហ្នឹងឯងបងប្អូនរបៀបវិចខ្ញុំចេះតែប៉ុណ្ណឹងដែរខ្ញុំបង្ហាញជូនប៉ុណ្ណឹងបើសិនជាមានចំណុចខ្វះខាតអីសូមអធិស្ឋានផងព្រោះខ្ញុំក៏មិនមែនអ្នកជំនាញវិចនំហ្នឹងដែរបងប្អូនគាត់តែចង់លើកឡើងយកមកបង្ហាញបងប្អូនថានំហ្នឹងគេធ្វើបែបហ្នឹងណាចាបងប្អូនទាំងអស់គ្នានេះក្រោយពីការតស៊ូស្វិតស្វាញក្នុងការវេចនំនេះ
រយៈពេលជាង1ម៉ោងនេះបងប្អូនហើយហើយនំបងប្អូនបានឃើញគឺតូចតូចមែនទែននេះប៉ុន្តែពេលដែលឆ្អិនទៅគឺឆ្ងាញ់ណាស់តូចតូចចេះណាចាំញ៉ាំគួចវាគួចខ្សែវាសិនអបតខ្សែនេះគេគួចវាហើយបានគេវិចទេបងប្អូនតែខ្ញុំភ្លេចដល់ពេលចឹងទៅវិញហើយបានគួចវាពួកវាអញ្ចេះទៅវាស្រួលស្រង់ព្រោះនំយើងតូចតូចអញ្ចឹងលើតាមចកោមអញ្ចេះមកវាដោយមកអស់ហ្នឹងណាបងប្អូនហើយនេះបាន3ចកោមហ្នឹងណាអានេះអង្គរនៅសល់តូចតូចខាងវិញបាន3ទៀតអញ្ចឹងនេះបងប្អូននេះទៅផលសម្រាប់ហ៎អញ្ចឹងឥឡូវខ្ញុំយកវាទៅដាក់ស្ងោណាចាឥឡូវទឹកខ្ញុំដាំសម្រាប់ស្ងោនំហ្នឹងពុះហើយបងប្អូនយើងខ្ញុំដាក់នំចូលតែម្ដងគេស្ងោវាយូរដែរណាមិនឆាប់អីហ្មងទេប៉ុន្តែមិនយូរដល់ថ្នាក់ដូចស្ងោសំសោមជ្រូកសំសោមចេកអីទេនំនេះហ្នឹងມັນតិចទៅវាឆ្អិនវារលាយអង្ករល្អយើងស្រង់បានចាបងប្អូនឥឡូវនេះខ្ញុំស្ងោវារយៈពេល2ម៉ោងកន្លះហើយចឹងខ្ញុំភ្លក់មើលសិនរីងទឹកបាក់នំងាយចំណាំឯងកាលណាវាឆ្អិនវាឡើងប៉ោងប៉ោងចំណងបងប្អូននេះវារីកឡើងប៉ោងប៉ោងគេវាឆ្អិនគឺវាឆ្អិនហើយគាត់ថាយើងចង់ដឹងថាវាឆ្អិនរលាយសាច់អង្ករល្អអត់ចឹងអញ្ចឹងឥឡូវយើងស្រង់មួយភ្លក់សិនឥឡូវយើងស្រង់នំដែលរាងធំជាងគេនេះចាស់នៅខាងលើគេបាទខាងលើគេនឹងឆ្អិនខាងក្រោមគឺឆ្អិនណាហើយស្លឹកឫស្សីបងប្អូនស្លឹកឫស្សីនៅពេលដែលឆ្អិនក៏អត់មានប្រែពណ៌ទៅណាដែរគឺនៅតែខៀវស្អាតអញ្ចឹងណាកបងធម្មជាតិយើងបងប្អូនវាអត់សូវដូចទឹកកបងយើងទិញពីផ្សារមកឯងសាច់នំវារៀងខុសគ្នាបន្តិចណាហើយណាមួយវានៅក្តៅផងបើសិនជាពេលត្រជាក់ទៅគឺវាចេញពណ៌ពីស្លឹកឫស្សីពណ៌អីបានវាចេញខៀវស្អាតណាចាឥឡូវខ្ញុំមើលសិនថានំនឹងវាឆ្អិនឬក៏នៅអញ្ចឹងណានេះឆ្អិនហើយបងប្អូនគាត់ថាវាអត់តាន់សូវចេញពណ៌ល្អទេឥឡូវខ្ញុំស្រង់ហ្មងបងប្អូនព្រោះឃើញវាឆ្អិនហើយណាស់ឈ្ងុយស្លឹកឫស្សីគឺនៅឡើងស្រស់ស្រស់ចាំអង្ករ1គីឡូយើងវេចបានច្រើនណាស់តាបងប្អូនពេលឆ្អិនទៅបានច្រើនណាស់នេះចឹងនំកបងឬក៏អ្នកខ្លះហៅថានំចាំងបងប្អូនតែអ្នកស្រុកខ្ញុំចាគេហៅនំកបងនំហ្នឹងណាព្រោះដោយសារតែយើងធ្វើឡើងពីទឹកកបងបងប្អូនឆ្អិនហើយនេះហើយល្អល្អបងប្អូនហើយគាត់ថាខ្ញុំវិចនំអត់សូវបានស្អាតតែប៉ុណ្្នឹងឯងចារសជាតិគឺឆ្ងាញ់ដូចចាស់ចាស់គាត់ធ្វើឲ្យខ្ញុំហូបដែរណាចាចឹងឥឡូវនេះខ្ញុំបកបង្ហាញជូនបងប្អូនមួយទៀតដែលសារតែវារៀងត្រជាក់ហើយ
ែវាអត់ទាន់ចេញពណ៌ល្អទេតែពេលដែលវាត្រជាក់ល្ហឹមហ្មងបានវាចេញពណ៌ល្អនេះខ្ញុំទៅស្រង់មកទុកប្រហែលជា10នាទី20នាទីបងប្អូនឡើងរលោងបងប្អូនយើងអត់មានដាក់ខ្ទិះដាក់អីណាប៉ុន្តែវារលោងហ្មងរលោងទឹកកបងហ្នឹងណាញ៉ែបងប្អូននេះចាចេញពណ៌ខៀវមកតិចតិចហើយបងប្អូនវាចេញពីស្លឹករិស្សីហើយនៅពេលដែលវាត្រជាក់ខ្លាំងទៅគឺវាចេញពណ៌មកអស់មើលទៅពណ៌វាគឺវារៀងខៀវតិចតិចផងរៀងលាយក្រហមព្រឿងព្រឿងនោះតិចតិចផងចានំកបងនឹងឯងតាមប្រភេទកបងដែរកបងខ្លះធ្វើឲ្យនំក្រហមកបងខ្លះទៀតធ្វើឲ្យនំសកបងខ្លះទៀតធ្វើឲ្យនំមានពណ៌ខៀវចាដូចជាកបងផ្លែកើដែលខ្ញុំដុតឲ្យយកមកធ្វើហ្នឹងគឺធ្វើឲ្យនំខៀវបងប្អូនតែដោយសារតែចាទឹកកបងប្រហែលជាទឹកកបងរបស់ខ្ញុំហ្នឹងវារៀងតិចពេកដោយសារសបកកើយើងរើបានតិចពេកណាបងប្អូនអានវាអត់សូវខៀវខ្លាំងហើយណាមួយវានៅក្តៅក្តៅផងអញ្ចឹងចាំពេលតិចខ្ញុំនឹងបង្ហាញជូនបងប្អូនម្ដងទៀតចាចាបងប្អូនអរគ្នាអញ្ចឹងនំកបងឬក៏នំចាំងនេះគឺគេហូបវាជាមួយនឹងស្ករត្នោតឬក៏ទឹកខ្មុំអីអញ្ចឹងណាបងប្អូនតែខ្ញុំមានស្ករថ្មីនេះស្ករត្នោតស្ករថ្មីអញ្ចឹងខ្ញុំហូបវាជាមួយនឹងស្ករត្នោតនេះឯងហើយនំនេះគឺជានំបុរាណដែរចាព្រោះថាខ្ញុំក៏ចេះពីម្ដាយពីយាយរបស់ខ្ញុំហើយពួកគាត់ក៏ចេះពីឪពុកម្ដាយរបស់គាត់តតគ្នាមកបងប្អូនចឹងសូមកុំភ្លេចជួយចែករំលែកការធ្វើនំកបងនេះដល់បងប្អូនទាំងអស់គ្នាផងចាបើសិនជាបងប្អូនបានមើលហើយកុំភ្លេចចាបើមានឱកាសយើងអាចធ្វើជួបជុំគ្រួសារយើងណាបងប្អូនព្រោះវាឆ្ងាញ់ដែរហើយណាមួយនំនេះគឺអត់មានជាតិផ្អែមទេចាអញ្ចឹងបើសិនជាបងប្អូនអត់ចង់ពិសាផ្អែមយើងមិនចាំបាច់ផ្ទាល់វាជាមួយស្ករជាមួយទឹកខ្មុំអីទេគឺយើងអាចពិសាតែសាច់នំបានណាឥឡូវខ្ញុំមកពោលជូនបងប្អូនចាននេះសាច់នំបងប្អូននេះខៀវចាប់ដើមខៀវតិចតិចហើយនៅពេលដែលវាចុះត្រជាក់គឺវាចាប់ដើមខៀវតិចតិចមកហើយអញ្ចឹងខ្ញុំចាខ្ញុំបន្ថែមដោយស្ករត្នោតស្ករថ្មីណាបងប្អូនឆ្ងាញ់ហើយបងប្អូនមើលសាច់នំចាសាច់នំគឺឡើងរលាយម៉ត់ចូលគ្នាតែម្ដងណាចាឃើញហើយបងប្អូនបងនេះចាមិនត្រឹមតែឆ្ងាញ់ទេបងប្អូនមានក្លិនរៀងផ្លែកពីនំផ្សេងផ្សេងដោយសារតែវាមានរសជាតិទឹកកបងហើយនឹងក្លិនកំបោរមកតិចៗផងហើយឈ្ងុយចេញពីស្លឹករុស្សីទៀតណាបងប្អូនទៅជាគ្រឿងផ្សំទាំងអស់ហ្នឹងវាធ្វើឲ្យនំមួយមុខនេះរៀងផ្លែកពីគេចាការបង្ហាញជូនពីការធ្វើនំកបងបែបបុរាណនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូនជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយទៀតជម្រាបលាបាយ